អូពួកម៉ាក់អញទេមកពួកម៉ាក់អញទេមកពួកម៉ាក់ណាបងអាឡូអំឡាញ់អាសំឡាញ់ហើយណាហើយណាហើយទេមកមានការអីហើយទេមកមានការអីចាឯងកុំតន់ទេតាមអញឯងកុំតន់ទេតាមអញអញនិយាយមួយពួកអញពួកម៉ាក់អញទេអានេះអញនិយាយមួយពួកម៉ាក់អញទេអានេះថាកុំនិយាយតាមអញកុំនិយាយតាមអញមិនឲ្យមិនឲ្យញ៉ៃស្រីក្នុងបានណាអញញ៉ៃស្រីក្នុងបានអត់ហ៎មិនស្អីកុំមិនអញសាវ៉ាណាវិញអញសាវ៉ាណាហ្នឹងខ្ញុំជួយបងសាវ៉ាមកស្លាញ់ខ្ញុំថាខ្ញុំនិយាយតាមអញថាខ្ញុំនិយាយតាមអញហើយសង្សារឯងមួយទៀតនៅអីពេញឯងធ្វើម៉េចចុះចុះសង្សារឯងមួយទៀតនៅពេញឯងធ្វើម៉េចចុះអញຕົកបាត់ចោលហើយអញຕົកបាត់ចោលហើយអើយឯងអញឃើញអញជឿនេះឯងហេមកឯងជួយប្រាខ្ញុំហើយហើយអញមានសង្សារនៅពេញឯងហើយមកជួយប្រាខ្ញុំនេះប្រុសព្រៀនហេតុអីកុំអញមកចង់បោកខ្ញុំជូនការខ្ញុំថាតាអូតាស្រឡាញ់ខ្ញុំហេតុអីកុំអញបងអញអីអញ្ចឹងបងបងអញធ្វើអីអញ្ចឹងខ្ញុំមិនស្អីបងអញទេពូម៉ាស្រីសាមចាំហេចង់ញ៉ៃគេមែនអេស្រឡាញ់ដែរអញអញឃើញឯងមានស្រីស្រឡាញ់ច្រើនហើយមានពិធីអីឲ្យគេចូលចិត្តអត់ណាតែស្រឡាញ់គេមែនអើអញមានអត់ទេអញធ្វើតាមអញអញប្រហាត់ហើយអូខេអញនិយាយអីឯងនិយាយតាមអញអញប្រហាត់អញនៅក្រោយហើយណាប្រាប់អញណាពេលអញនិយាយអីឯងថាតាមអញទាំងអស់អូខេអញទុកចិត្តលើអញណាបងអញគាត់ដាក់បោះប្រូលហើយឯងនិយាយកាយវិការអីហើយទៅណាអូខេអូខេពីពេញហើយមកដើរលេងមកត្រុកកាមដើរលេងម្ដងហើយឡើងគេទូចណាតំណងណៃវ៉ៃចាំអញជួយអញមានពិធីអីដែលអូខេឆ្លាញ់ហ្នឹងណាដល់កាដល់កានេះនេះមកបានកាស្អាតវិញអាឡូវឯងធ្វើតាមអញបើចង់ញ៉ែស្រីបានណាអញពរៀនឯងអញនិយាយអីឯងនិយាយតាមអញអញប្រាប់ពីធីរកគេស្រឡាញ់អញអើអញជួយបានតែឲ្យធ្វើដាក់ទៅអញចាំថាតាមអញថាម៉េចចាំមកមួយណាគេចាំខ្ញុំមកម្នាក់ឯងបងសុំឈរនិយាយលេងផងបានអត់ទេចាំបានបងចាំតែមានសង្សារណាចាំមានសង្សារណាចានៅណាខ្ញុំជូនកាមតងបានខ្ញុំជូនកាមតងចាមានសង្សារចាទទួលទៅបានបាទអរគុណបងហើយបើខ្ញុំសុំស្រឡាញ់វិញបានអត់ខ្ញុំសុំស្រឡាញ់វិញបានអត់បានបងបានតែស្រឡាញ់ជារອບអានមកអញទៅមកនៅទីនេះអឯងនិយាយអីក៏ដោយនិយាយទៅអស់អូពួកម៉ាក់អញទៅមកពួកម៉ាក់អញទៅមកពួកម៉ាក់ណាបងអាឡូអំឡាញ់អាសំឡាញ់ហើយណាហើយណាហើយទៅមកមានការអីហើយទៅមកមានការអីចាហើយកុំតន់និយាយតាមអញហើយកុំតន់និយាយតាមអញអញនិយាយមួយពួកអញពួកម៉ាក់អញទេអានេះអញនិយាយមួយពួកម៉ាក់អញទេអានេះថាកុំនិយាយតាមអញកុំនិយាយតាមអញ
មិនយាយមិនយាយញ៉ៃស្រីក្នុងបានណាអញញ៉ៃស្រីក្នុងបានអត់ហ្នឹងមិនស្អីកងមិនអញសាវ៉ាណាហ្នឹងអញសាវ៉ាណាហ្នឹងញ៉ៃជួយមកឲ្យសាវ៉ាមកឆ្លៃខ្ញុំខ្លាចជិះតាមអញខ្លាចកុំជិះតាមអញហើយសង្សារឯងមួយទៀតនៅអីពេញឯងធ្វើម៉េចចុះចុះសង្សារឯងមួយទៀតនៅពេញឯងធ្វើម៉េចចុះអញຕົកបាត់ចោលហើយអញຕົកបាត់ចោលហើយអើយឯងអញឃើញអញជឿនេះឯងហីបងឯងជួយផ្កាខ្ញុំហើយហីឯងមានសង្សារនៅពេញហីមកជួយផ្កាខ្ញុំនេះខាងកុំនិយាយតាមអញអញកុំនិយាយពូម៉ាក់អញទេអឺថោឲ្យខ្ញុំខ្ញុំថាកុំនិយាយតាមអញខាងកុំនិយាយតាមអញទៅខ្វល់អីហ่าទៅខ្វល់អីហ่าតែបានស៊ីចោលស៊ីចោលណាឯងលឿនស៊ីចោលស៊ីចោលណាភ្លើកុំនិយាយតាមអញកុំនិយាយតាមអញអញនិយាយនោះទេអញនិយាយនោះទេឯងតែខ្វល់អីអាស្រីមកកណោកោដោយអាចភេឯងតែបានស៊ីចោលស៊ីចោលទៅហើយខ្វល់អីអាស្រីមកកណោកោដោយអាចភេស៊ីចោលស៊ីចោលណាអូយអាទីនិយាយតាមអញអាកុំនិយាយតាមអញអាបើភ្លើអញនិយាយនោះទេអញនិយាយនោះទេនិយាយតាមអញរបស់ឯងនិយាយតាមអញស្រឡាញ់ខ្ញុំហីឡូវមកឯងទៅថ្ងៃស្រីកណោនេះបាយនិយាយត្រូវឲ្យយកទៅនិយាយបងបាទនិយាយត្រូវឲ្យយកទៅនេះប្រដាប់ចាំអញគាត់គុំថាប្រុសព្រៀនហេតុអីកុំអញមើលមកចង់បោកខ្ញុំជូនការខ្ញុំថាតាអូតតែស្រឡាញ់ខ្ញុំហេតុអីកុំអញបងអញអីចឹងបងបងអញធ្វើអីចឹងខ្ញុំមិនស្រីបងអញទេហាមិនទេអមឡាញ់អញសួរនិយាយទូសាស្រីមិញអញខំញ៉ែអញតាមអីមិញស្មោះគេស្រឡាញ់អញអញគួរបាអញទេមកពីណូជ័យអញថាកុំអោយនិយាយតាមអញកុំអោយនិយាយតាមអញហើយទៅតែនិយាយតាមអញអញនិយាយជាមួយពូបងអញទៅមិញអើយចុះអញមិនប្រកបអញស្រឡាញ់គេចុះអញកែហើយហើយថាឲ្យពូម៉ាក់អញតែមកអញនិយាយអញសិនចប់ហើយអញនិយាយទៅតោះយើងទៅទៀត